Radio Free Asia. ទំនោះដីដរ៉ាំរ៉ៃមួយរវាងក្រុមហ៊ុនអេងកាំងនិងប្រជាពលរដ្ឋពុទ្ធបរិស័ទចំណោះជើងវត្តពោធិព្រឹក្សហៅខ្ទោស្ថិតនៅភូមិខ្ទោសង្កាត់ព្រៃលៀបខណ្ឌរិស័យកែវរាជធានីភ្នំពេញបានឈានដល់ការដុតកំទេចគ្រឿងចាក់និងសម្ភារៈផ្សេងផ្សេងទៀតរបស់ក្រុមហ៊ុនប្រជាពលរដ្ឋបានឲ្យដឹងថាអាជ្ញាធរបានប្រងើយកន្តើយចំពោះទំនាស់ដីដរ៉ាំរ៉ៃនេះព្រៃតន់ដល់បណ្ដុតប្រជាបាយប្រជាហើយដឹងប្រជាជនទៅប្រដឹងកាលណាក៏អបតិសេធអត់មានអ្នកណាកាត់ក្តីឲ្យសោះអត់មានអ្នកណាគេទទួលខុសត្រូវទេអាឡាប្រជាជនទាំងអស់គ្នានឹងសំណុំពរឲ្យបានដីប្រជានឹងវិញមិនសោកចិត្តប្រជាជនទាំងអស់អត់មានអ្នកណាមេអត់មានអ្នកណាកូនគឺទាំងអស់គ្នាដីរួមដីវត្តចង់បានតែដីវត្តមកវិញចំណុចកំពូលនៃទំនាស់នេះគឺកើតឡើងនៅគណៈដែលក្រុមហ៊ុនបានមកវាយកំទេចប្រជានៅម៉ោង12រំលងអាធ្រាត្រថ្ងៃទី22ខែវិច្ឆិកាសូម្បីតាទីប្រជានោះគោគាត់អត់លើកលែងឲ្យយើងដែរគឺគាត់ឈូកចោលអស់យកដីនឹងអភិវឌ្ឍនឹងអភិវឌ្ឍធ្វើអីគាត់ទេអភិវឌ្ឍកណាទឹកភ្នែកប្រជាជនហូរទាំងនោះនិយាយតែមិនបានណាដាគួរតែយល់ហើយក្រុមហ៊ុនហ្នឹងមកចោចចាតាធ្វើយ៉ាងម៉េចឲ្យយើងរៀបឲ្យរលូនចាសំណុំពរប៉ុណ្ណឹងឯងគួយអត់មានសំណុំពរអីទេខ្ញុំខានចូលវត្ត2ឆ្នាំហើយដោយសារតំណោះហ្នឹងដោយសារតំណោះដៃហ្នឹងដោយសារតំណោះលោកលោកជាម៉ែឪអត់លោកជាជំនឿគេតាំងមុនលោកមកលោកអត់មកទេសង្កាត់ក៏អត់មកដែរចង់ឲ្យប្រមុខរដ្ឋាភិបាលនឹងជួយដោះស្រាយអាត្មានឹងទៅតាមផ្លូវច្បាប់ហើយមួយទៀតនឹងចង់ឲ្យប្រមុខរដ្ឋាភិបាលនឹងឬក៏ក្រុមហ៊ុនដែលធ្វើអំពើលាមកអញ្ចឹងបានន័យថាសូមឲ្យក្រុមហ៊ុននឹងមកធ្វើសងប្រជានឹងមកអាត្មាវិញប្រជានឹងលុយកាក់ហើយបច្ច័យនឹងមិនមែនជាបច្ច័យរបស់អាត្មាផ្ទាល់ទេគឺបច្ច័យរបស់ពុទ្ធបរិស័ទទូទៅប្រជាពលរដ្ឋបាននាំគ្នាបិទផ្លូវអស់រយៈពេលប្រមាណ4ម៉ោងទាក់ទងនឹងបញ្ហានេះអាជ្ញាធរដោយមានលោកឃ្លាំងពួតអភិបាលខណ្ឌឫស្សីកែវបានចុះមកចរចាជាមួយប្រជាពលរដ្ឋហើយជាចុងក្រោយលោកបានសន្យាថានឹងផ្ដល់ដំណោះស្រាយចំពោះរឿងនេះនៅថ្ងៃទី25ខែវិច្ឆិកាខ្ញុំបាទអ៊ុនឈិន What You Are Z Series រាយការណ៍ពីរាជធានីភ្នំពេញ